ាយើងនឹងបន្តជម្រាបជូនទស្សនិកជននាពេលម៉ោងផ្សាយជាពិសេសនៅក្នុងព័ត៌មាននៅម៉ោង5ថ្ងៃបាទម៉ោង5ថ្ងៃម៉ោងសំខាន់យើងរបស់ CNC បន្តទៀតចា៎ឥឡូវយើងទៅចាប់អារម្មណ៍នៅព័ត៌មានមួយផ្សេងទៀតដោយការពីថ្ងៃម្សិលមិញនេះបន្តតែម្ដងគឺតុលាការខេត្តសៀមរាបបានសម្រេចឃុំខ្លួនយុវជនម្នាក់នៅពន្ធនាគារព្រៃសរបន្ទាប់ពីយុវជនរូបនោះបានសរសេរនៅលើគេហទំព័ររបស់ខ្លួនគឺ Facebook បាទលើ Facebook បានសរសេរគំរាមសម្លាប់សម្ដេចក្រឡាហោមសខេងចាយុវជនរូបនេះគឺគាត់ឈ្មោះតៅសរឿនភេទប្រុសអាយុ26ឆ្នាំដែលជានិស្សិតនៅសិក្សាសាកលវិទ្យាល័យ Southeast Asia នៅក្នុងទីក្រុងសៀមរាបដែលរស់នៅភូមិបន្ទាយចាស់សង្កាត់ស្លក្រាមក្រុងសៀមរាបត្រូវបានសមត្ថកិច្ចនគរបាលការិយាល័យព្រំប្រទាន់នៃស្នងការដ្ឋាននគរបាលខេត្តសៀមរាបចាប់ខ្លួនកាលពីថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2015នៅក្រុងសៀមរាបបន្ទាប់ពីទទួលព័ត៌មាននៅលើសរសេរនៅលើ Facebook សរសេរ comment ដាក់ថាចាំសម្ដេចមកដល់នាំគ្នាដាក់ក្របបែកឲ្យងប់ទាំងអស់គ្នាតែម្ដងហើយពាក់ព័ន្ធទៅនឹងករណីនិស្សិតគម្រាមសម្លាប់សម្ដេចក្រឡាហោមសុខេងនៅលើ Facebook នោះគឺអតីតនិស្សិតនៅសាកលវិទ្យាល័យរូបនេះបានសារភាពថាពិតជាបានខមមិនគម្រាមដូច្នោះមែនប៉ុន្តែនៅក្នុងលក្ខណៈលេងសើចតែប៉ុណ្ណោះហើយការគម្រាមបោកក្របបែកសម្លាប់សម្ដេចក្រឡាហោមសុខេនេះគឺត្រូវបានធ្វើឡើង2ថ្ងៃមុនថ្ងៃដែលសម្ដេចអញ្ជើញទៅចូលរួមចែកសញ្ញាបត្រជូនទៅដល់និស្សិតនៃសាកលវិទ្យាល័យ Southeast Asia ដែលស្ថិតនៅក្នុងខេត្តសៀមរាបចា៎បាទនេះគឺជាយុវជននៅខេត្តសៀមរាបគាត់លេង Facebookបកតោះតាន់ដល់ខ្លួនបាទលេង Facebook អាចបង្កើនចំណេះដឹងអាចចែករំលែកព័ត៌មានប៉ុន្តែមិនមែនជាមធ្យោបាយក្នុងការគំរាមកំហែងទេបើសិនគំរាមកំហែងអាចនឹងនាំទុកដល់គ្រួសារហើយបើសិនទម្រង់នៃការគំរាមកំហែងនេះធ្ងន់ធ្ងរទៅវិញទៅមកតទៅទៀតនឹងអាចប៉ះពាល់ដល់សង្គមកម្ពុជាទាំងមូលតែម្ដងបាទអរគុណទស្សនិកជនយើងមានរឿងក្រៅសំខាន់មួយទៀតកញ្ញាវិជ្ជា